គាត់គាត់ថាវាខុសជំនាន់ទី1និងជំនាន់ទី2ត្រេកបានដូចគ្នាអីដូចគ្នាដូចតែក្នុងគ្នាបានឃើញអញ្ចឹងទំហំរបស់វាគឺខុសគ្នាបើយើងចុចតែបន្តិចអញ្ចឹងគឺវាទៅតែបន្តិចអញ្ចឹងទេបានឡើយសួស្តីអ្នកទាំងអស់គ្នាអញ្ចឹងវិញខ្ញុំនឹងមកធ្វើការ unboxing ពួកប្រភេទឡានសេរីជំនាន់ទី2ដែលមកដែលខ្ញុំយកមកបង្ហាញអ្នកទាំងអស់គ្នានេះគឺជាពួកប្រភេទ AE86 ដែលយើងចំណាំហៅ Corolla ឆ្នាំ86ហ្នឹងណាអាពណ៌សហ្នឹងណាអញ្ចឹងដើម្បីចង់ដឹងថាតើនៅក្នុងប្រអប់ហ្នឹងយើងទទួលបានអីគេខ្លះហើយ detail នៃពួកប្រភេទឡានសេរីជំនាន់ទី2នេះមានអីគេខ្លះតោះមកទស្សនាវីដេអូពេញមួយខ្ញុំទាំងអស់គ្នាអូខេថ្ងៃនេះអ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំធ្វើការបើកប្រអប់ឡាននេះហ្មងខ្ញុំធ្វើការដាក់ប្រអប់វាទុកសិនអូខេអ្នកទាំងអស់គ្នាអញ្ចឹងអានេះគឺជារូបរាងឡាន AE86 ឬមួយក៏ខ្ញុំសុំហៅវាថា Corolla ឆ្នាំ86អញ្ចឹងនៅក្នុងប្រអប់ហ្នឹងយើងនឹងទទួលបានឡានពជាពួកប្រភេទចរិតមួយដែល scale របស់វា1:16ពួកជំនាន់ទី2នេះ scale របស់វា1:16តិចទៀតខ្ញុំនឹងធ្វើការប្រៀបធៀបពួកជំនាន់ទី1និងជំនាន់ទី2ចង់ដឹងថាតើទំហំរបស់វា1:24និង1:16ហ្នឹងវាខុសទំហំគ្នាប៉ុណ្ណាតែឥឡូវយើងចូលមកមើលគ្រឿងក្រោយដែលយើងនឹងទទួលបានជាមួយនឹងពួកប្រភេទឡានពជាហ្នឹងត្បូងគេផាត់គឺសន្លឹកណែនោះបាទសន្លឹកអានេះគឺជាគ្រឿងក្រៅវាខ្ញុំនឹងលំអិតម្ដងមួយដូចគ្នាហើយពិសេសជាងគេនេះគឺវាមានកង់សកួរដល់14គ្រាប់ទៀតតែ4គ្រាប់នេះជាប្រភេទកង់កទូនេះកង់សូបែបអញ្ចឹងតែយ៉ាងនឹងជាប្រភេទយ៉ាងអញ្ចឹងអ្នកនរគ្នាឃើញទេអញ្ចឹងអានេះកង់កស៊ូនេះគឺគេមានថែមនៅក្នុងនោះហ្មងបាន4គ្រាប់នោះហ្មងតែដៃតលេវាជាប្រភេទដៃតលេបិឈរអញ្ចឹងតោះអញ្ចឹងឥឡូវខ្ញុំធ្វើការដកដៃតលេក៏ដូចជាដកឡានបជាចេញមកក្រៅសិនអូខេថ្ងៃនេះអ្នកទាំងអស់គ្នាអញ្ចឹងនេះគឺជារូបរាង AE86 ឬមួយក៏ Corolla ឆ្នាំ86ហ្នឹងដែលពណ៌របស់វាគឺជាពណ៌សពួកប្រភេទជំនាន់ទី2នេះហ្នឹងអញ្ចឹងឥឡូវយើងមកពិនិត្យមើលរូបរាងខាងក្រៅរបស់វាសិនតែតួខាងក្រៅវានេះជាប្រភេទជ័រទន់ទេហើយយើងអាចធ្វើការបាំងវាបានតែយើងធ្វើការហូតអាគ្នាវានេះចេញមកមុខ2ក្រោយ2ឥឡូវយើងធ្វើការបោះវាអញ្ចឹងនេះតែជ័រវានឹងជាប្រភេទជ័រទន់ទេអញ្ចឹងអ្នកទាំងអស់គ្នាបាច់បារម្ភពេលដែលយើងជីកបុកឬមួយក៏ត្រីទៅបុកនេះបុកនោះអីគឺវាអត់បាក់ទេជ័រនេះគឺវាអត់បាក់ទេគឺវាការពារសន្តិថា 100% ហ្មងហើយគ្រឿងខាងក្នុងរបស់វាគឺលក្ខណៈអញ្ចឹងអញ្ចឹងប្រទេសឈីបរបស់វាគឺកន្លែងនេះនៅពេលដែលមានបញ្ហាប្រទេសឈីបអីគឺយើងធ្វើការដូរតាកន្លែងហ្នឹងទេហើយម៉ូទ័រមុខម៉ូទ័រក្រោយអាហ្នឹងមានបញ្ហាក៏ខ្ញុំមានដូរដែរហើយតែកង់របស់វាខ្ញុំប្រាប់ថាជាប្រភេទកង់ជ័រហ្នឹងដូចអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងអានេះគឺជាប្រភេទកង់ជ័រទេតែកង់ស្គូរបស់វាជាប្រភេទកង់កស៊ូវិញអញ្ចឹងចំពោះពួកប្រភេទឡានចរិតជំនាន់ទី2នេះដែរខ្ញុំសូមហៅថាចំណុចខ្លាំងរបស់វាហ្មងគឺមាន2ទី1គឺវាអាចបាញ់ផ្សែងបានតែកន្លែងដែលបាញ់ផ្សែងចេញតាមកំពង់សំបានរបស់វាហ្នឹងនឹងមានភ្លើងតិចទៀតខ្ញុំនឹងធ្វើការតេស្តឲ្យអ្នកទាំងអស់គ្នាបានឃើញហើយចំណុចទី2ដែលជាចំណុចសំខាន់ជាងគេហ្នឹងគឺឡានពួកប្រភេទ AE86 ដែលឡានចរិតជំនាន់ទី2នេះគឺវាមានហ្គែរអ្នកទាំងអស់គ្នានៅពេលដែលយើងរុញទៅក្រោយចេះបានតែវាទៅមុខប៉ុន្តែយើងរុញតិចគឺវាទៅតែតិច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 ទេបើមិនដូច្នេះយើងរុញខ្លាំងវាបុកហ្គែរទៅខ្លាំងទៅលឿនតាមនឹងដែរអញ្ចឹងណាអញ្ចឹងពួកប្រភេទឡាននេះតម្លៃរបស់វាត្រឹមតែជាង$20ហើយថែមទាំងមានហ្គែរយើងអាចជិះបានកំពុងសម្បាំងវាបាញ់ផ្សាយទៀត function វាច្រើននិយាយទៅចំណុចពិសេសរបស់វាគឺរៀងច្រើនដែរអញ្ចឹងណាតោះអញ្ចឹងឥឡូវខ្ញុំនាំអ្នកទាំងអស់គ្នាមកមើលអីគេខ្លះដែលនៅក្នុងថងទូចមួយនេះទី1យើងនឹងទទួលបានគ្នាសកួរគេដាក់មក4គ្រាប់ដែរគ្នាទូចទូច4គ្រាប់ហ្នឹងណាហើយអានេះគឺជាឆ្នាំងសាររបស់វាអានេះគឺជាទូរទស្សន៍សម្រាប់យើងដូរកង់ឡានទូរទស្សន៍នេះហើយអានេះគឺជាកំប៉ុងដាក់ទឹកទីទៀតខ្ញុំនឹងធ្វើការដាក់ទឹកឲ្យអ្នកទាំងអស់គ្នាមើលកំប៉ុងនេះយើងចង់ប្រើក៏បានដល់ចង់ប្រើក៏បានដែរអត់ជាបញ្ហាហើយចំពោះថ្មវិញវាប្រើថ្ម 7.4 មក500មីលីអំពែដែលខាងក្រោយខាងក្រៅនេះសំដៅខាងក្រៅនេះគឺគេស្រោបជាលក្ខណៈជ័រកាបូនដូចអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងនេះខ្ញុំឲ្យអ្នកទាំងអស់គ្នាមើលចិត្តអូខេណាស់អ្នកទាំងអស់គ្នាអញ្ចឹងឥឡូវឡានខ្ញុំធ្វើការដាក់ថ្មទាំងដៃចលៃអីគឺខ្ញុំធ្វើការដាក់ថ្មអីឲ្យហើយអស់ហើយហើយបតុងបជាវិញក៏អត់មានអីសាំញ៉ាំដែរនៅលើដៃចលៃវិញនេះឥឡូវខ្ញុំធ្វើការបើកវានេះខ្ញុំធ្វើការបើកវាសិន
បើវាគឺវានឹងលោតបន្តក្រហមវាលោតផ្លែចេះបានន័យថាវាអត់ទាន់ connect ចូលគ្នាជាមួយនឹងឡានទេឥឡូវខ្ញុំធ្វើការបើកon នៅកន្លែងឡាននេះវានឹងភ្លឺនេះវាមានចង្កៀងខាងមុខពីរដែរអញ្ចឹងដល់ពេលដែលខ្ញុំបើកនេះវាលែងលោតផ្លែផ្លែទេអញ្ចឹងបានន័យថាខ្ញុំអាចបញ្ជាវាទៅបានហើយនេះដូចអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងឥឡូវខ្ញុំអោយអ្នកទាំងអស់គ្នាស្ដាប់សម្លេងវាដើម្បីចង់ដឹងថាតើគីយ៉ាវានឹងគីយ៉ាលក្ខណៈម៉េចឥឡូវឧទាហរណ៍ថាឥឡូវខ្ញុំចែកតាំងតិចទេអ្នកទាំងអស់គ្នាជំរឿនខ្ញុំចែកតាំងតិចចេះទេនេះអ្នកទាំងអស់គ្នាលឺហ៎គឺងងងងងនឹងគឺដៃខ្ញុំចេះបើយើងចង់បើយើងចង់តាំងតិចចេះគឺវាទៅតាំងតិចចេះទេការដាក់ទឹកវាសិនយើងធ្វើការដាក់ទឹកវាដើម្បីឲ្យពេលវាបាញ់មកចេញដូចបាញ់ហ្គាសអញ្ចឹងណាយើងធ្វើការបើកអាឆ្នុកនេះនេះអាឆ្នុកជ័រនេះហ្នឹងយើងបើកអាឆ្នុកជ័រហ្នឹងមកហើយនេះគឺជាទឹកធម្មតាដែលខ្ញុំទឹកតែដាក់ចូលមិញទេទឹកស្អាតជាងណាទឹកអីក៏បានដែរយើងបតក់វាដាក់ចូលមកអានេះខ្ញុំដាក់តែបន្តិចដែរទេអ្នកទាំងអស់គ្នាអាចធ្វើការដាក់មួយពេញហ្នឹងក៏បានដែរអត់ជាបញ្ហាទេអាហ្នឹងឥឡូវខ្ញុំធ្វើការដាក់វាចូលសិនទៅអូខេអញ្ចឹងសម្រាប់ការចុចបាញ់ខ្សែហ្នឹងគឺយើងចុចប៊ូតុងក្រហមនេះយើងចុចប៊ូតុងក្រហមនេះហើយពេលដែលយើងចុចបတ်ផ្សែងក៏យើងចុចប៊ូតុងក្រហមនោះដូចគ្នាអ្នកទាំងអស់គ្នានេះឃើញទេអញ្ចឹងគឺវាបាញ់ផ្សែងនេះគឺស្អាតខ្លាំងមែនទេគឺលយខ្លាំងមែនទេអ្នកទាំងអស់គ្នាសម័យមើលយើងលេងពេលយប់ឡានអាចត្រេកបានមានចង្កៀងខាងមុខពីរហើយពងសម័យខាងក្រោយវាមានភ្លើងហើយអាចបាញ់ផ្សែងបានទៀតអ្នកទាំងអស់គ្នាសម័យមើលខ្លួនឯងគឺលយខ្លាំងមែនទេថ្ងៃនេះអ្នកទាំងអស់គ្នាអញ្ចឹងដូចខ្ញុំបានបញ្ជាក់នៅខាងដើមវីដេអូអញ្ចឹងឡានចរិតចំណងទី2នេះទំហំរបស់វាដែលខ្ញុំចំណាំហាត់ស្កាលរបស់វាហ្នឹងគឺ1លើ16អញ្ចឹងឥឡូវខ្ញុំនឹងធ្វើការប្រៀបធៀបទំហំដូចអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងអានេះក៏ AE 86ដែរបានន័យថាពួកឡានកូឡា86ហ្នឹងតែទំហំរបស់វា1លើ24នេះ1លើ24និង1លើ16គឺទំហំរបស់វាខុសគ្នាឆ្ងាយខ្លាំងមែនទែនអានេះគឺជាចៃវិរងចាក់តែ1ចំណងទី1និយាយទៅគឺ brand តែ1 A តែ1ហ្មងបើគាត់ថាថាវាខុសចំណងទី1និងចំណងទី2ចរិតបានដូចគ្នាអីដូចគ្នាដូចអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងទំហំរបស់វាគឺខុសគ្នាឆ្ងាយខ្លាំងមែនទែននេះគឺខុសគ្នាឆ្ងាយខ្លាំងមែនទែនប៉ុន្តែសមត្ថភាពនៃការត្រីបវាប្រហែលតែគ្នាទេគ្រាន់តែថាអាពួកប្រភេទនេះវាធំជាងហើយវាមានហ្គាធ្វើឲ្យយើងអ្នកត្រីបលឿនហ្នឹងវាស្រួលត្រីបដោយសារយើងចង់លឿនចង់យឺតអីគឺនៅលើដៃយើងអ្នកបញ្ជាតែនេះតែយើងបញ្ជាទៅមុខវាទៅមុខហើយយើងកាច់ទៅឆ្វេងវាទៅឆ្វេងហើយកាច់ទៅស្ដាំវាទៅស្ដាំហើយយើងមកក្រោយគឺពេលរុញទៅមុខទៅគឺវាមកក្រោយយកហ្មងប៉ុន្តែនេះវាយើងរុញតិចគឺវាទៅតិចតាមនឹងដែរដូចខ្ញុំបានបញ្ជាក់មិញហ្នឹងអញ្ចឹងអូខេនៅថ្ងៃនេះអ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំគិតថាឡានចរិតចំណងទី2នេះដូចជាមានតែប៉ុណ្្នឹងទេអញ្ចឹងឥឡូវយើងមានតែធ្វើការតេស្តសាករបស់ជាក់ស្ដែងហ្មងយកដោយសារខ្ញុំត្រូវការតេស្តជាមួយនឹងកង់ចរិតហើយខ្ញុំត្រូវការតេស្តជាមួយនឹងអាកង់កស៊ូវិញនេះទៀតអញ្ចឹងយើងទៅធ្វើការតេស្តលម្អិតសាករបស់ទាំងអស់គ្នាអូខ្ញុំទៅបញ្ជាក់ប្រាប់ទៅទាំងអស់គ្នាបើតាមតែខាងគេបញ្ជាក់មកខាងក្នុងចាក់គេបញ្ជាក់មកដែរគឺកង់កស៊ូនេះពេលដែលយើងដាក់ទៅវាអាចរត់បានលម្អិតដល់ទៅជិត35គីឡូម៉ែត្រក្នុងម៉ោង35គីឡូម៉ែត្រក្នុងម៉ោងវារៀងលឿនដែរអញ្ចឹងឥឡូវយើងទៅមើលជាក់ស្ដែងទាំងអស់គ្នាតើវាលឿនដោយតែខាងក្នុងចាក់គេបញ្ជាក់ប្រាប់ខ្ញុំដែរអត់តោះអញ្ចឹងឥឡូវមកទស្សនាវីដេអូតេស្តសាករបស់មួយខ្ញុំទាំងអស់គ្នា